លោកនេសបរបស់ជទីមេត្រីនៅថ្ងៃសុក្រ3ខែបុស្ឆ្នាំជូតទស័ពពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី1ខែមករាឆ្នាំ2021ពុទ្ធបរិស័ទជិះចរមានសតិជ្រះថ្លាក្នុងការបំពេញបុណកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណះខចាស់ដែលអញ្ជើញមកពីក្របមជ្ឈដ្ឋាននានាដែល lain នៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបន្ទាយមានជ័យពុទ្ធបរិស័ទអញ្ជើញមកពីខេត្តកណ្ដាលស្រុកមង្គលបរិយ នៅខេត្តបាត់ដំបងចំនួន2ក្រមភូមិភ្នំតូចនឹងភូមិចំការកោអញ្ជើញមកពីខេត្តសៀមរាបព្រមទាំងស្រុកមង្គលបូរីចំនួន2ក្រមបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណរសិស្សត្រួតត្រងចងចាំភាសងនិងត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកសាច់ស៊ីម៉ងនិងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយ សម្ដេចព្រះដេចជិគុនអយុដមលោកជំទាវលោកលោកស្រីនិងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម៌មីលង្ការោច័ន្ទសិជននៅក្នុងអារាមមួយនេះមានកលការ៣យ៉ាងធំធំគឺអបរំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងប្រពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទ បានជួបប្រទេសតែនឹងពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសាអូចយោការសន្សំបុណ្យរំលែងនាំមនសិការឲ្យសុខសូមអព្រះគុណនិងសូមអរគុណ